ជួយសួរបងប្អូនបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំម្ដងទៀតហើយថ្ងៃនេះគឺយើងមកញ៉ាំផ្លែម្នាស់ហើយទាំងអស់គ្នាយើងទៅថ្ងៃនេះគឺយើងបដូរបរិយាកាសពីការញ៉ាំសាច់មកញ៉ាំផ្លែឈើវិញណាអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំមានផ្លែម្នាស់ឲ្យយើងមកចានធំនេះជាមួយនឹង2ផ្លែនៅខាងលើនេះណាអូខេអញ្ចឹងចង់ដឹងថាជាតិឆ្ងាញ់ក៏ប៉ុណ្ណាមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាណាតោះនេះផ្លែម្នាស់របស់យើងគឺវែងហ្មងyou
រីករាយឡើងទាំងអស់គ្នាអរគុណច្រើនបាយបាយ